អាចកម្ពងធ្លាក់យន្តហោះនៅចិនអាចនឹងត្រូវបានបំបីឆាប់ឆាប់ក្រោយពីរោគឃើញប្រអប់ខ្មៅគម្រូបមួយខែហើយនៃសង្គ្រាមអ៊ុយក្រែនដែលមេដឹកនាំលោកខាងលិចបានបន្តដាក់សម្ពាធបន្ថែមទៀតលើរុស្ស៊ីបៃដិនទៅដល់អឺរ៉ុបដើម្បីប្រជុំកំពូលអង្គការ NATO សម្ពនមិត្ត G7 និង EU ជុំវិញវិបត្តិនៅអ៊ុយក្រែនឧបទីនមានបំណងចូលរួមកិច្ចប្រជុំកំពូល G20 ខណៈដែលប៉ូឡូនបានស្នើឲ្យដករុស្ស៊ីចេញ រុស្ស៊ីបណ្តេញរដ្ឋមន្ត្រីការទូតអាមេរិកជាការសងសឹកនឹងការបញ្ឈប់អ្នកបុគ្គលិករុស្ស៊ីចាញ់ពី UN បាទក្រុមនឹងជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកយុបនេះដែលកម្មវិធីរបស់យើងគឺមានការផ្សាយជូនរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយនៅក្នុងរាត្រីនេះគឺមានវត្តមានរបស់ខ្ញុំបាទលីជាអ្នកសរុបសម្រួលនៅក្នុងកម្មវិធីហើយកម្មវិធីមួយនេះគឺមានការផ្សាយជូននៅចន្លោះពីម៉ោង8យប់តទៅបាទចំណាំក្នុងកម្មវិធីព្រឹត្តិការពិភពលោកយុបនេះយើងតែងតែលើកយកនៅព្រឹត្តិការសំខាន់សំខាន់ លើពិភពលោកយោងមកជំរាបជូនក៏ដូចជាផ្ដាល់ជូនទៅកាន់ប្រិមត្តដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីនេះយារ៉ាមិញបាទព័ត៌មានដំបងដែលកម្មវិធីរបស់យើងដកស្រង់យោងមកជំរាបជូននោះគឺជុំវិញយន់ហោះបាទក្រុមហ៊ុនអាកាសចរណ៍ China Eastern របស់ចិនដែលផ្ទុកអ្នកដំណើររហូតដល់132នាក់បាទឥឡូវនេះគឺអាចកម្បាំងធ្លាក់យន់ហោះនេះត្រូវបានបំបាយនៅក្នុងពេលឆាប់ៗនេះហើយដោយសារតែត្រូវបានកេរោគឃើញនៅប្រអប់ខ្មៅឲ្យនៅពេលនេះ អាត់កំបាំងធ្លាក់យន្តហោះនៅចិនអាចត្រូវបំបីឆាប់ឆាប់ក្រោយរកឃើញប្រអប់ខ្មៅប្រអប់ខ្មៅមួយក្នុងចំណោមប្រអប់ខ្មៅចំនួនពីររបស់យន្តហោះដែលបានធ្លាក់របស់ក្រុមហ៊ុនអាកាសចរណ៍ចិន China Eastern ត្រូវបានរកឃើញកាលពីថ្ងៃពុធទី23ខែមីនា ក្រុមអ្នកសើបអង្កេតកំពុងព្យាយាមបដំគ្នានៅបូដមានដើម្បីដឹងពីមូលហេតុអ្វីដែលបានធ្វើឲ្យយន្តហោះដឹកអ្នកដំណើរ132នាក់ធ្លាក់ចូលទៅក្នុងភ្នំមួយនៅភាគខាងត្បូងប្រទេសចិនមូលហេតុនៃគ្រោះមហន្តរាយនេះនៅតែជាអាថ៌កំបាំងសម្រាប់អាជ្ញាធរអាកាសចរដែលបានរករកទីតាំងដីរដុបដើម្បីរកដំណរយអាជ្ញាធរអាកាសចររបស់ប្រទេសចិនបានបញ្ជាក់ថាឧបករណ៍ដែលត្រូវបានរកឃើញនេះ គឺជាម៉ាស៊ីនថតសំលេងយោងទៅតាមការវិដម្លៃដំបង លោកចូតៅមន្ត្រីរដ្ឋបាលអាកាសចរស៊ីវិលនៃប្រទេសចិនឬហៅកាត់ថា CAAC បានប្រាប់សន្និសិទសារពដំណមានមួយថាប្រដាប់ផ្ទុកទិន្នន័យនៅក្នុងប្រអប់ខ្មៅមានលក្ខណៈពេញលិងតួបីជានឹងមានការខ掘ខាត់ខ្លះក៏ដោយប្រអប់ខ្មៅកំពុងត្រូវបានបញ្ជូនទៅទីក្រុងបេកាំងទូរទស្សន៍រដ្ឋបានបង្ហាញអ្នកជួយសង្គ្រោះយកប្រអប់ពោតក្រូចភ្លឺមកដាក់ក្នុងថងផ្លាស្ទិកថ្លាចឹងហោះហើរ MU5735 បានកំពុងធ្វើដំណើរពីទីក្រុងគុនមីងភៀកនេរដីទៅកាន់ទីក្រុងខ្វាងចូវលោកឆ្នេរសមុទ្រកាលពីថ្ងៃច័ន្ទ នៅពេលដែលយន្តហោះ Boeing 737 800ស្រាប់តែធ្លាក់ចុះមុនពេលចុះចតមនាយយន្តហោះភិកចរើនបានបៃខ្ញែកឲ្យมันមានអ្នកនៅរស់ត្រូវបានរកឃើញឡើយមូលហេតុនៃការធ្លាក់យន្តហោះនេះมันទាន់ត្រូវបានកំណត់នៅឡើយទេដោយអាជ្ញាធរអាកាសចរណ៍បានប្រមានថាការស៊ើបអង្កេតរបស់ពួកគេនឹងមានការលំបាកខ្លាំងដោយសារតែយន្តហោះនេះខូចខាតយ៉ាងធ្ងន់ធ្ងរអាកាសធាតុនៅតាមបណ្ដោយផ្លូវហោះហើរកាលពីថ្ងៃច័ន្ទទី21ខែមីនា មិនបងកគ្រូថ្នាក់ណាមួយដល់យន្តហោះនោះទេហើយអ្នកប្រូតពីនិត្យផ្លូវអាកាសបានរក្សាការទំនាក់ទំនងជាមួយវាបន្ទាប់ពីការហោះហើររបស់វានឹងមិនទៅធ្លាក់ចុះយ៉ាងលឿននេះមកតាមលោក Mao Yanfang ប្រធានផ្នែកសិក្សាអង់គ្លេសយន្តហោះនៅអាញាធូ CAAC បានបញ្ជាក់ អាញាធរ CAC បាននិយាយការពីមុនថាក្នុងអំឡុងពេលចុះមកយន្តហោះមិនបានឆ្លើយតបទៅនឹងការហៅម្ដងហើយម្ដងទៀតពីឧបករណ៍បញ្ជីអាកាសទេទន្ទឹមនឹងនេះអាញាធរបាននិយាយថាយន្តហោះនេះបានបំពេញតាមស្តង់ដារភាពស័កសមក្នុងយន្តហោះមុនពេលហោះឡើងហើយអាកាសយានិក៣នាក់នៅលើយន្តហោះ BOING 737មានសុខភាពល្អបន្ទាប់ពីឧបតិហេតុនេះក្រុមហ៊ុន China Eastern និងក្រុមហ៊ុនបុត្រសម្ព័ន្ធចំនួន២ផ្សេងទៀត បានបញ្ឈប់ការហោះហើររបស់យន្តហោះ Boeing 737 800ជាង200គ្រឿងរបស់ពួកគេ។ទ ੁਰ ទស្សនីជនជាទីមេត្រីយើងងាកចូលទៅកាន់រឿងរ៉ាវរុស្ស៊ីហើយនិងអ៊ុយក្រែនវិញម្ដងក្រោយពីប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានបញ្ជាឲ្យកងទ័ពប្រតិបត្តិការពិសេសចូលទៅក្នុងទឹកដីអ៊ុយក្រែន ឬក៏សកម្មភាពមួយនេះលោកខាងលិចបានហៅថាជាសង្រ្គាមឆ្លៀបពីនោះកិត្តមកទលនៅពេលនេះគឺបានរយៈពេលមួយខែហើយនៃសង្រ្គាមអ៊ុយក្រែនមេដឹកនាំលោកខាងលិចបានបន្តដាក់សម្ពាធបន្ទាន់ទៀតទៅលើរុស្ស៊ីគម្របមួយខួបនៃសង្រ្គាមអ៊ុយក្រែនមេដឹកនាំលោកខាងលិចបានបន្តដាក់សម្ពាធបន្ទាន់ទៀតទៅលើរុស្ស៊ី กองกําลังรัสเซียបានទម្លាក់គ្រាប់បែកលើតំបន់នានានៃរដ្ឋនិគមរបស់ប្រទេសអ៊ុយក្រែនកាលពីថ្ងៃពុធទី23ខែមិនិលខណៈដែលមេដឹកនាំលោកខាងលិចបានចាត់បដាប្រមូលផ្ដុំគ្នានៅទីក្រុង Brussels ហើយការជួបជុំគ្នានេះគឺធ្វើឡើងនៅក្នុងគោលបំណងដើម្បីរៀបចំផែនការនិងវិធានការបន្តថែមទៀតលើការដាក់សម្ពាធទៅលើប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin លោក Putin បានឆ្លើយតបទៅនឹងការដាក់ទណ្ឌកម្មរបស់លោកខាងលិចដែលបានប៉ះពាល់ដល់សេដ្ឋកិច្ចរបស់រាជ យ៉ាងធ្ងន់ធ្ងរនឹងបានបង្កកនូវទ្រពសម្បត្តិរបស់អេសរាជនឈ្លានគពូរុស្ស៊ីថាទីក្រុងមូស្គូក្រុងនឹងបដូរនឹងការលក់អ៊ូស្មាន់របស់ខ្លួនទៅឲ្យបណ្ដាប្រទេសនានាដែលមិនរស់រាយរាក់តៈជាមួយនឹងក្រុងមូស្គូឲ្យទៅជារូបិយប័ណ្ណផ្លូវការរបស់រុស្ស៊ីដែលជាការផ្លាស់ប្ដូរដែលធ្វើឲ្យទីផ្សារអន្តរជាតិប្រួយបារំប្រពុបពីបាននិយាយថានៅក្នុងសញ្ញានៃការផ្លាស់ប្ដូរជួមេដឹកនាំរបស់ទីក្រុងមូស្គូជំនួយការជើងចាស់របស់លោកពូទីនគឺលោកអានាតូលីឈូបាស់ បានលៀលែងពីដំណើរជុំវិញសង្គ្រាមអ៊ុយក្រែនហើយបានចាក់ចែងពីប្រទេសរុស្ស៊ីដោយគ្មានចេតនាវល់ត្រឡប់មកវិញលោកគឺជាមន្ត្រីជាន់ខ្ពស់ដំបងគេដែលបានបបាយខ្លួនជាមួយនឹងវិមានក្រឹមឡាំងចាប់តាំងពីលោកពូទីនបានចាប់ផ្ដើមការឈ្លានពានរបស់លោកនាថ្ងៃទី24ខែកុម្ភៈទោះបីជាកម្លាំងឈ្លានពានរបស់រុស្ស៊ីបានជាប់កាំងនៅក្នុងតំបន់មួយចំនួននឹងការតស៊ូប្រយុទ្ធរបស់អ៊ុយក្រែនបានរៀបរៀងទៅដល់ក្តីសង្ឃឹមរបស់ពួកគេសម្រាប់ជ័យជំនះយ៉ាងឆាប់រហ័សក៏ដោយកំភ្លើងធំនឹងយន្តហោះចម្បាំងរបស់ រុស្ស៊ីបានរក្សាលើការទម្លាក់ក្របបែករបស់ពួកគេទៅលើទីក្រុងជីចរ៉ានคณะដែនជុនស៊ីវិលបានច្រក់កោននៅក្រោមដីគូបញ្ជាក់ថាប្រធានាធិបតីអាមេរិកលោកជូបៃដិនបានទៅដល់អឺរ៉ុបកាលពីថ្ងៃពុទ្ធទី23ខែមីនានៅក្នុងបេសកកម្មពង្រឹងលើការរួបរวมលោកខាងលិចនិងបង្កើនលើការដាក់ទណ្ឌកម្មមិនធ្លាប់មានពីមុនប្រឆាំងទៅនឹងរុស្ស៊ីជំវិញការឈ្លានពានអ៊ុយក្រែននិងកិច្ចពិភាក្សាដោះស្រាយនៅតុលា្យភាពអំណាចក្រោយសង្គ្រាមត្រជាក់ បូដាមេដឹកនាំទាំងនោះត្រូវគេរំពឹងថាដាក់តនកម្មប៊ុនថែមទៀតប្រឆាំងទៅនឹងរុស្ស៊ីអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានប៉ាប់សន្និសិទសាព័ត៌មានមួយថាពួកគេក៏នឹងយល់ព្រមពង្រឹងកងកម្លាំងនៅលើផ្នែកខាងកើតនៃសម្ព័ន្ធមិត្តផងដែរទោះបីជាយ៉ាងណាក៏ដោយលោក Stoltenberg បានលើកឡើងថាអង្គការ NATO នឹងមិនបញ្ជូនកងទ័ពចូលទៅកាត់អ៊ុយក្រែនទេលោកបានបន្តថាវាមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងការដែលផ្ដោលការគ្រប់គ្រងទៅដល់អ៊ុយក្រែន hai dương cầm bông tại bò chung hiến tới một. ក៏ប៉ុន្តែទន្ទឹមទៅនឹងនោះក៏វាមាននៅសារៈសំខាន់ខ្លាំងណាស់នៅក្នុងការដែលទប់ស្កាត់ចំនួននេះឲ្យខ្ល้ายទៅជាសង្គ្រាមពេញលិញរវាង NATO និងរុស្ស៊ីទន្ទឹមនឹងនេះនាយករដ្ឋមន្ត្រីអង់ក្លេសលោក Boris Johnson បានប្រាប់ representative ប្រទេសអ៊ុយក្រែនលោក Volodymyr Zelensky នៅក្នុងការហៅទូរស័ព្ទថាលោកនឹងប្រើប្រាស់នូវកិច្ចប្រជុំនេះដើម្បីជំរុញឲ្យមាននូវការកើនឡើងនូវចំនួនដ៏ច្រើនសន្ធឹកសន្ធាប់សម្រាប់ការពីប្រទេសអ៊ុយក្រែនខណៈពេលដែលទីប្រឹក្សាសន្តិសុខជាតិរបស់សរដ្ឋអាមេរិកលោក J Sullivan បាន អាមថាទីក្រុងវ៉ាស៊ីនតោនបានប្រកាសបញ្ចប់តន្តកម្មលើអឯករាជ្យនយោបាយនិង meida ដឹកនាំកពូលកពូលរបស់រុស្ស៊ីលោកបាននិយាយថា meida ដឹកនាំ G7 ក៏នឹងយល់ព្រមសម្របសម្រួលលើការអនុវត្តតន្តកម្មផងដែរទ ੁਰ តែសន្តិជនជាទីមេត្រីគម្រប់មួយខែទៅហើយនៃសង្គ្រាមរវាងអ៊ុយក្រែននិងរុស្ស៊ីឲ្យលោកបៃដិនបានទៅដល់អឺរ៉ុប ដើម្បីប្រជុំកំពូលអង្គការ NATO និងសម្ព័ន្ធមិត្ត G7 ហើយនឹង EU ជុំវិញវិបត្តិនៅអ៊ុយក្រែននេះដែរបៃដិន ទៅដល់អឺរ៉ុបដើម្បីប្រជុំគម្ពូលអង្គការ NATO សម្ព័ន្ធមិត្ត G7 និង EU ជុំវិញវិបត្តិនៅអ៊ុយក្រែនលោកប្រធានាធិបតីអាមេរិក Joe Biden បានទៅដល់អឺរ៉ុបកាលពីថ្ងៃពុធទី23ខែមិនិនានៅក្នុងបេសកកម្មពង្រឹងនៃការចូលរួមលោកខាងលិចដើម្បីបង្កើនការដាក់ទណ្ឌកម្មដែលមិនធ្លាប់មានពីមុនប្រឆាំងទៅនឹងរុស្ស៊ីជុំវិញការឈ្លានពានអ៊ុយក្រែននិងកិច្ចពិភាក្សាដោះស្រាយតលយៈភាពអំណាចក្រោយសង្គ្រាមត្រជាក់ លោក Biden បានប្រាប់មកកានសាព័ត៌មាន AFP នៅពេលដែលលោកឡើងលើអធិបតីជាតិ Marine One នៅឯសេតវិមានថាលោកបានលើកឡើងការគំរាមកំហែងពិតប្រាកដនៃសង្គ្រាមគីមីសាសរបស់រុស្ស៊ីប្រឆាំងតំណឹងអ៊ុយក្រែនជាមួយនឹងកំណើនកងតបរុស្ស៊ីកាន់តែខ្លាំងលັດធិបតីដែលប្រធានាធិបតីលោក Vladimir Putin អាចបញ្ជាក់ឲ្យមានលើការវាយប្រហារនុយក្លេអ៊ែរគីមីជីវសាសឬសូម្បីតែយុទ្ធសាសនុយក្លេអ៊ែរនៅក្នុងគូបំងបង្ក្រាបអ៊ុយក្រែននឹងคล้ายទៅជា Scenario ដ៏ ក្របមួយដែលត្រូវបានពិភាក្សានៅឯកិច្ចប្រជុំកម្ពូលអង្គការ NATO ហើយសម្ព័ន្ធអនុមត្តសេដ្ឋកិច្ចជឿនលឿនទាំង7ដែលហៅកាត់ថា G7 និងសហភាពអឺរ៉ុបហៅកាត់ថា EU នីតិក្រុង Brussels នៅថ្ងៃប្រហ័សទី24ប្រធានាធិបតីអាមេរិកវ័យ78ឆ្នាំរូបនេះនឹងធ្វើសន្និសិទកសែតនៅស្នាក់ការកណ្តាលអង្គការ NATO នៅថ្ងៃប្រហ័សហើយនឹងធ្វើដំណើរទៅកាន់ប្រទេសប៉ូឡូនដែលជាប្រទេសជាប់ទៅនឹងអ៊ុយក្រែននៅថ្ងៃសុកលើពីនេះលោកនឹងជួបជាមួយនឹងប្រធានាធិបតី ពលលូនលោក Andres Dudda នៅថ្ងៃសៅនៅមុនពេលដែលលោកវុលត្រឡប់មកកានទីក្រុងវ៉ាស៊ីតោនវិញ មេន្តែនតឺសង្គ្រាមនៅអ៊ុយក្រែនបានផ្លាស់ប្តូរនយោបាយរដ្ឋបាលលោកបៃដិនដោយប្តូរពីការយកចិត្តទុកដាក់បញ្ហាក្នុងស្រុកមកជាការដាក់អត្តធិបតេយ្យដឹកនាំសម្ព័ន្ធមិត្តអន្តរមហាសមុទ្រអាតឡង់ទិកដោះស្រាយវិបត្តិដ៏ធ្ងន់ធ្ងរនៅក្នុងទ្វីបអឺរ៉ុបសូមរំលឹកថាក្រោមរដ្ឋបាលរបស់លោកដូណាល់ត្រាំនៅក្នុងនាមជាសមាជិកជាន់ខ្ពស់នៃអង្គការ NATO លោកត្រាំបានជាន់ឈ្លីអង្គការមួយនេះដោយប្រឆាំងសេដ្ឋកិច្ចជាមួយនឹងបណ្ដាប្រទេសដែលជាសមាជិកនឹងដកនៅក្រិចសហប្រតបត្តិការមួយចំនួន រីអាយទីពិគ្រោះសន្តិសុខជាតិសេតាវីមានលោកជេសូលីវ៉ាន់បានប្រាប់មកកានសាផាឌេមៀនបារាំង RFP រួមដំណើរជាមួយនឹងលោកបៃដិនទៅកាន់ទីក្រុងព្រុចសែលថាអ្វីដែលអាមេរិកចង់លើនោះគឺការតាំងចិត្តនឹងការឯកភាពគ្នាដាក់តន្តកម្មដែលគ្រប់គ្នាបានឃើញកាលពីខែមុន លោកបានបញ្តតថាតុនកម្មសេដ្ឋកិច្ចដែលបានដាក់ដោយបណ្ដាអរដ្ឋសម្ព័ន្ធមិត្តលោកខាងលិចបានរុញរារាំងវត្ថុរបស់រុស្ស៊ីឲ្យជួបទៅនឹងវិបត្តិហើយកិច្ចប្រជុំកំពូលនេះនឹងពិចារណាដាក់ទនកម្មបន្ថែមទៀតជាពិសេសដៃគូលោកខាងលិចកំពុងតែសម្លឹងមើលទៅលើការអនុវត្តទនកម្មដើម្បីគំអុយរដ្ឋភិបាលរុស្ស៊ីកិច្ចចែងពីការដាក់ទនកម្មនេះបាននោះគួរបញ្ជាក់ថានៅក្នុងការអត្ថាធិប្បាយកាលពីថ្ងៃអង្គារទី22របស់លោក Sullivan បានកាត់សមគាល់ពីភាពធន ខាងយុទ្ធាធិការរបស់អ៊ុយក្រែននឹងការគុតគងអាវុធទ្រង់ទ្រាយធំពីលោកខាងលិចលោកបានសង្កត់ធ្ងន់ថាប្រសិនបើចុម្លោះបន្តអនឡាញសមត្ថភាពរបស់រុស្ស៊ីនៅក្នុងការទប់ទល់នឹងខាតបងផ្នែកយុទ្ធាធិការនិងការដាក់ទណ្ឌកម្មសេដ្ឋកិច្ចរបស់លោកខាងលិចអាស្រ័យលើជំហរដែលដៃគូផ្ដាច់ការរបស់ខ្លួនគឺប្រទេសចិនបដិសេធអោយដោយឡែកទីក្រុងប៉េកាំងបានបដិសេធមិនចូលទូសសង្គ្រាមរបស់ពូទីនក៏ប៉ុន្តែក្តីសង្ឃឹមរបស់ទីក្រុងវ៉ាស៊ីនតោនគឺយ៉ាងហោចណាស់រៀបរៀងប្រទេសចិនពីការជួយវិមានក្រី និងកិច្ចពីតនកម្មតាមរយៈការធានាសេដ្ឋកិច្ចរុស្ស៊ីឬក៏បញ្ជូនអាវុធជាដើមទ ੁਰ តេស្ ني ជនជាទីមេត្រីបើទោះបីជារុស្ស៊ីបានរងនៅជួសតនកម្មពីសម្ណៈโลกខាងលិចនិងស្ទើរតែនៅឯកោតទៅហើយនៅពេលនេះក៏ប៉ុន្តែលោកពូទីននៅតែមានបំណងចង់ចូលរួមនៅក្នុងកិច្ចប្រជុំកម្ពុល G20 ខណៈដែលប្រទេសប៉ូឡូនបានស្នើឲ្យដករុស្ស៊ីចេញ Putin មានបំណងចូលរួមកិច្ចប្រជុំកម្ពុជា G20 គណៈតេប៉ូលូនស្នើឲដករុស្ស៊ីចេញ ប្រធានអ្នកតំណាងរុស្ស៊ីលោក Vladimir Putin មានបំណងចូលរួមកិច្ចប្រជុំកំពូលប្រទេសសេដ្ឋកិច្ចធំៗទាំង20ឬហៅថា G20 នៅប្រទេសឥណ្ឌូនេស៊ីនាចុងឆ្នាំនេះនេះបតាមឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំប្រទេសឥណ្ឌូនេស៊ីបានលើកឡើងនៅថ្ងៃពុធទី23ដោយចារណចូលការលើកឡើងរបស់សមាជិក G20 មួយចំនួនថារុស្ស៊ីអាចនឹងត្រូវបានរៀបរៀងពីក្រុមមួយនេះសហរដ្ឋអាមេរិកនឹងសម្ពណ្ណមិត្តលោកខាងលិចកំពុងវិដំល័យថាតើរុស្ស៊ីគួរតែស្ថិតនៅក្នុងក្រុមនៃសេដ្ឋកិច្ចធំៗទាំង20 នេះដែរឬទេបន្ទាប់ពីការឈ្លានពានរបស់ខ្លួនលើអ៊ុយក្រែននេះបតាមប្រពន្ធពពន់នឹងកិច្ចប្រជុំប្រាប់សារព័ត៌មានរយទើ ប្រព័ន្ធរដ្ឋាភិបាលបានបញ្ជាក់ថាសម្ដាណារណមួយដើម្បីដករុស្ស៊ីចេញតំណងជាអ្នកត្រូវបានវេតូដោយប្រទេសផ្សេងទៀតនៅក្នុងក្រុមជំនួសឲ្យការមិនចូលរួមកិច្ចប្រជុំ G20 ឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំប្រទេសឥណ្ឌូនេស៊ីដែលបច្ចុប្បន្នធ្វើជាប្រធានបដូវែនកិច្ចប្រជុំកំពូល G20 បានលើកឡើងថាលោកប្រធានាធិបតីពូទីនមានបំណងធ្វើដំណើរមកកោះបាលីដើម្បីចូលរួមកិច្ចប្រជុំកំពូលនៅខែវិច្ឆិកាខាងមុខនេះមន្ត្រីការទូតជាន់ខ្ពស់រុស្ស៊ីរូបនេះបានលើកឡើងផងដែរថាដំណើររបស់លោកប្រធានាធិបតី អធិបតីពូទីនអះអាងលើហេតុផលចរន្តយ៉ាងរួមមានស្ថានភាពកូវីដ -19 និងគោបំណងរបស់លោកពូទីនចង់បាននៅពេលដែល Reuters សាក់សួរអំពីការដករុស្ស៊ីចេញពីសេម៉២0លោកស្រីអះអាងថាកិច្ចប្រជុំនេះប្រជុំដោះស្រាយបញ្ហាសេដ្ឋកិច្ចមិនមែនបញ្ហាអ៊ុយក្រែនទេលោកស្រីបន្តថាការដករុស្ស៊ីចេញមិនអាចដោះស្រាយបញ្ហាសេដ្ឋកិច្ចបានឡើយហើយក៏លំបាកនឹងដកផងដែរ គូបញ្ជាក់ផងដែរថារុស្ស៊ីកំពុងតែប្រឈមមុខទៅនឹងរលកផ្ជោះនៃតនកម្មអន្តរជាតិដែលដឹកនាំដោយបណ្ដាប្រទេសលោកខាងលិចក្នុងគោលបំណងផ្តាច់រុស្ស៊ីចេញពីសេដ្ឋកិច្ចពិភពលោករួមទាំងការបិទប្រព័ន្ធផ្ញើសារទូរគមនាគមន៍ពិភពលោកស្វីសនិងការដាក់កម្រិតទៅលើការជួញដូរដោយធនធានកណ្ដាលរបស់ខ្លួន។ដូចការ២ថ្ងៃអង្គារទី22ខែមីនាឆ្នាំ2022នេះប្រទេសប៉ូឡូញបានលើកឡើងផងដែរថាខ្លួនបានស្នើទៅមន្ត្រីពាណិជ្ជកម្មអាមេរិកថាខ្លួនស្នើចូលក្រុម SE20 ចំនួនរុស្ស៊ីហើយ អាងថាការសំណើនេះបានទៅទួលការឆ្លើយតបវិជំនាមព្រឹត្តិបទទូតអន្តរជាតិជទីមេត្រីក្រ ாய் ពិមាននូវភាពជំរងចម្រាស់តាកតងទៅនឹងสงក្រៀមអ៊ុយក្រែនហើយនឹងរុស្ស៊ីនៅពេលនេះគឺរុស្ស៊ីបានបដិដិញនូវមន្ត្រីការទូតអាមេរិកគឺជាការសងសឹកទៅនឹងការបញ្ឈប់នៅបុគ្គលិករុស្ស៊ី chainId ពី UN រុស្ស៊ីបដិនិចមន្ត្រីទូតអាមេរិកជាការសងសឹកទៅនឹងការបិញ្ឈប់បុគ្គលិករុស្ស៊ីពី UN ទីភ្នាក់ងារសារព័ត៌មានរុស្ស៊ី Interfax បានផ្សាយថាប្រទេសរុស្ស៊ីបានប្រឆាំងសហរដ្ឋអាមេរិកនៅថ្ងៃពុធទី23ខែមីនាថាខ្លួននឹងបដិនិចអ្នកការទូតអាមេរិកមួយចំនួនជាការឆ្លើយតបទៅនឹងវិធានការរបស់សហរដ្ឋអាមេរិកក្នុងការបិញ្ឈប់បុគ្គលិករុស្ស៊ីចេញពីពេលកម្មអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិនេះបើតាមការដកស្រង់របស់រយតើ សារពត៌មានរដ្ឋាភិបាលរដូវនេះបានដកស្រ <tô> ង់ព that says... okay. okay. so okay. ីក្រសួងការបរទេសរុស្ស៊ីដែលបានប្រាប់สหរដ្ឋអាមេរិកថារសកម្មភាពអរិភាពប្រឆាំងទៅនឹងទីក្រុងមូស្គូនិងបង្កឲ្យមានការឆ្លើយតបយ៉ាងម៉ឺងម៉ាត់កាលពីខែមុនទីក្រុងវ៉ាស៊ីនតោនបាននិយាយថាខ្លួនបានបញ្ដឹងអ្នកការទូតរុស្ស៊ីចំនួន12នាក់នៅអង្គការសហប្រជាជាតិជុំវិញបញ្ហាសន្តិសុខជាតិដោយព័ត៌មានពួកគេថាជាប្រតិបត្តិការស៊ើបការ មិនតែប៉ុណ្ណោះកាសែតរុស្ស៊ី Interfax បានក៏បញ្ជាក់ផងដែរថាក្រសួងជំនាញរុស្ស៊ីបានជួលដំណឹងទៅអ្នកការទូត جوان ខ្ពស់អាមេរិកប្រចាំការនៅទីក្រុង Moskou ជាមួយនឹងការបញ្ឈឺឈ្មោះមន្ត្រីដែលបណ្តឹងចាញ់ហើយបញ្ជាក់ថានេះគឺជាការឆ្លើយតបទៅនឹងការបណ្តឹងអ្នកការទូតរុស្ស៊ីពីសំណាក់ទីក្រុង Washington ចេញពីពេលសកម្មអជនត្រ័យអង្គការសហប្រជាជាតិនៅទីក្រុង New York ជាមួយគ្នានេះ Interfactment បានបង្ហាញថាតើមានមនុស្សប៉ុន្មានអ្នកបានរងផលប៉ះពាល់ឬពេលណាដែលពួកគេត្រូវចាក់ចេញនោះទេមែនតែទៅចំណាត់ការនេះកាត់ឡើងនៅពេលដែលសហរដ្ឋអាមេរិកនិងសម្ព័ន្ធនុមិត្តរបស់ខ្លួនថ្លឹងថ្លែងការដាក់ទណ្ឌកម្មបន្ថែមទៀតប្រឆាំងទៅនឹងរុស្ស៊ីជុំវិញការឈ្លានពានអ៊ុយក្រែនគូបញ្ជាក់ផងដែរថាអ្នកនាំពាក្យក្រសួងការបរទេសលោក Netbray បាននិយាយថាលោកមិនបានដឹងអំពីការបណ្តឹងចេញដែលនឹងកាត់មានឡើងនោះទេ លោកបានបន្តប្រាប់សន្និសីទសារព័ត៌មានមួយថាសហរដ្ឋអាមេរិកនិយាយថាបណ្ដាញទំនាក់តំណងបើកចំហគឺมันអាចខ្វះបានជាពិសេសនៅក្នុងអំឡុងពេលនៃភាពតានតឹងកើនឡើងជាពិសេសក្នុងអំឡុងពេលនៃចំនួនការទូតនឹងសេដ្ឋកិច្ច មន្ត្រីអ្នកនាំពាក្យក្រសួងការបរទេសដរដាលបាននិយាយថាការរឹតបន្តឹងដែលមានស្រាប់លើចំនួនអ្នកការទូតអាមេរិកដែលត្រូវបានអនុញ្ញាតឲ្យធ្វើការនៅទីក្រុងមូស្គូមានលក្ខថាគ្មានអ្វីច្រើនដែលត្រូវធ្វើនៅក្នុងការបន្តដាក់ស្ថានទូតដែលកំពុងតែដំណើរការប្រសិនបើមាននឹងមានការដេញបុគ្គលិកអាមេរិកចេញបន្តបន្ថែមទៀត ប្រធានទូតតំណាងជនជាតិមិត្តរាយយើងងាកចេញពីរឿងរ៉ាវរុស្ស៊ីហើយនិងអ៊ុយក្រែនបន្តិចយើងមកមើលស្ថានភាពរូបិយប័ណ្ណគ្រីបតូដែលកំពុងតែពេញនិយមនៅក្នុងវិស័យហិរញ្ញវត្ថុពិភពលោកនោះថៃបានចេញនៅច្បាប់55ការទូតរូបិយប័ណ្ណឌីជីថលចាប់ពីថ្ងៃទី1ខែមេសានេះតទៅថៃចេញច្បាប់55ការទូតរូបិយប័ណ្ណឌីជីថលចាប់ពីថ្ងៃទី1ខែមេសា និយត្តិការទីផ្សារថៃបានលើកឡើងនៅថ្ងៃពុធទី23ខែមីនាថារដ្ឋាភិបាលថៃបានចេញច្បាប់ហាមប្រាមរូបិយប័ណ្ណឌីជីថលពីការទូទាត់ថ្លៃទំនិញនិងសេវាកម្មចាប់ពីថ្ងៃទី1ខែមេសានេះតទៅនេះបតាមការចុះផ្សាយរបស់ Reuters ការផ្លាស់ប្តូរនេះគឺស្របតាមកិច្ចពិភាក្សាពីមុនរវាងគណៈកម្មការមូលបត្រ SEC so so ន so ិងធនធានគាកណ្ដាលថៃ BOT ស្ដីពីតម្រូវការក្នុងការគ្រប់គ្រងសកម្មភាពហិរញ្ញវត្ថុរបស់ប្រតិបត្តិការអាជីវកម្ម Digital ព្រោះវាអាចប៉ះពាល់ដល់ស្ថិរភាពហិរញ្ញវត្ថុនិងសេដ្ឋកិច្ចជាតិថៃទាំងមូលនេះមកតាម SEC បានបញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍មួយ-ស្រង់ដោយ Reuters គណៈកម្មការមូលបတ်ថៃបានសង្កត់ធ្ងន់ថាប្រតិបត្តិការអាជីវកម្មរូបិយប័ណ្ណ Digital ដែលផ្ដល់សេវាកម្មទូទាត់ត្រូវតាមគោលជ្បាប់ថ្មីក្នុងរយៈ ពេល30ថ្ងៃគាត់ចាប់ពីថ្ងៃច្បាប់នេះចូលជាទោររមៀនរីឯធនីគេកណ្ដាលថៃបាននិយាយម្ដងហើយម្ដងទៀតថា រដ្ឋាភិបាលមិនគ្រប់គ្រងរូបិយប័ណ្ណគ្រីបតូជាការទូទាត់ស្របច្បាប់ទេស្ថាប័នហិរញ្ញវត្ថុជាតិថៃដ៏ធំនេះនឹងធ្វើសន្និសិទសង្ខេបស្ដីពីកលការណែនាំបទបញ្ញត្តិសម្រាប់អាជីវកម្មផ្ដល់សេវាទូទាត់ Digital របស់ធនគារនៅថ្ងៃពុធនេះមកតាមរដ្ឋាភិបាលថៃកាលពីខែមករាដំណ ্লাই នៃទ្រព្យសកម្ម Digital ដែលកាន់កាប់ដោយជនជាតិថៃបានកើនឡើងដល់114.50000លៀនបាតឬស្មើនឹង3400លៀនដុល្លារ 2960000លៀនបាតឬ2500លៀនបាតកាលពីប្រមាណឆ្នាំមុនគណៈកម្រិតជួញដូរប្រចាំថ្ងៃជីធរមាសបានកើនឡើងពី240លៀនបាតឬ700លៀនដុល្លារដល់4680000លៀនបាតឬ142លៀនដុល្លាររីឯចំនួនក ਨੇ ណីជួញដូរសកម្មរបស់ថៃកើនឡើងពី170000ក ਨੇ ណី muan vi mat covid 19ដល់1/98លានកញ្ញាក្ត្រឹមបច្ចុប្បន្នក៏បញ្ជាក់ថាការពិខែមករានាយកតកទីផ្សាររបស់ឥណ្ឌូនេស៊ីក៏បានប្រមានក្រឹតស្ថានហិរញ្ញវិថកມັນឲ្យផ្ដាល់និងសម្រួលដល់ការលក់រូបិយប័ណ្ណ digital ខណៈពេលអ្នកប្រើប្រាស់រូបិយប័ណ្ណនេះស្ទុះឡើងកាន់តែខ្លាំង ព្រឹត្តិការណ៍ទ ੁਰ ទេស្តនិជនជាទីមេត្រីបន្ទော်ពីទស្សនានឹងទទួលបាននៅព្រឹត្តិការណ៍សំខាន់ៗជាច្រើនដែល SBM News របស់យើងបានរៀបចំជូននៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះ។យ៉ាងនេះពេលវេលាក៏ឈានមកដល់ទីបញ្ចប់យើងខ្ញុំសូមអធិស្ឋានរាល់កំហុសឆ្គងដោយអចេតនាដោយប្រការណាមួយនោះហើយជូនពរលោកលោកស្រីឲ្យជួបប្រទេសតែសំណាងល្អនិងសុខសុវត្ថិភាព។គណៈវិលនេះវត្តមានរបស់ខ្ញុំបាទលីរួមជាមួយនឹងសហការីសោមអគុណសូមគោរពលា។